ជំរាបសួរសុខសบายអត់បងបាទសារ៉ាសុខសบายអត់សុខសบายលោកគ្រូសុខសบายអត់បាទខ្ញុំសុខសบายអូលោកគ្រូអាទិត្យមុនឈឺពោះឥឡូវជីហើយបាទនឹងអាទិត្យមុនខ្ញុំឈឺពោះមែនតើសុំតោដែរអាទិត្យមុនពួកយើងថតវីដេអូខ្លីៗប៉ុន្តែថ្ងៃនេះខ្ញុំជីហើយខ្ញុំអត់ឈឺពោះទេបាទខ្ញុំ ស្ដាប់ការណែនាំរបស់សារ៉ាខ្ញុំអត់ញ៉ាំបន្លែឆ្អិនហើយខ្ញុំព្យាយាមញ៉ាំបន្លែឆ្អិនហើយខ្ញុំព្យាយាមធ្វើម្ហូបខ្លួនឯងសម្រាប់ច្រើនផឹកទឹកច្រើនហើយនឹងញ៉ាំថ្នាំឥឡូវខ្ញុំជាហើយបាទហ្នឹងហើយចុះសារ៉ាចង់សប្តាហ៍មុនសារ៉ាធ្វើអីពីព្រោះសារ៉ាអត់មកមើលខ្ញុំទេខ្ញុំឈឺម្នាក់ឯងអូសុំតលោកគ្រូខ្ញុំអត់សប្បាយចិត្តបាទ ពេលព្រោះខ្ញុំរវល់ធ្វើការងារផ្ទះចាពីព្រោះរាល់ថ្ងៃខ្ញុំរវល់ហើយហើយនៅសាលារៀនអញ្ចឹងអត់មានពេលអញ្ចឹងនៅចុងសប្តាហ៍ខ្ញុំធ្វើការផ្ទះខ្ញុំជូតផ្ទះហ្នឹងហើយជូតផ្ទះបាទអីគេទៀតបើខោអាវអូបើខោអាវបាទខ្ញុំទៅផ្សារទិញម្ហូបសម្រាប់មួយអាទិត្យអូខ្ញុំលឺសារ៉ាចូលចិត្តទៅផ្សារទំនើបចាខ្ញុំទៅផ្សារទំនើប ខ្លះខ្លះហ្នឹងហើយបាទខ្ញុំដែរខ្ញុំទៅផ្សារទំនើបយូរយូរម្ដងពីព្រោះថ្លៃសារ៉ាចាហ្នឹងហើយឯងគេទៀតសារ៉ាធ្វើអីគេទៀតចង់សប្តាហ៍បន្ទាប់ពីទៅផ្សារហើយអូនឹងនាំគ្រូសាដើរលេងទៅញ៉ាំអីនៅក្រៅអូចាអូមានពេលល្អមែនតើអញ្ចឹង ខ្ញុំអត់បានមកមើលលោកគ្រូអូអត់អីទេខ្ញុំនិយាយលេងខ្ញុំអត់បញ្ហាទេបាទចាចុះលោកគ្រូធ្វើអីគេអូចង់សប្តាហ៍មុនខ្ញុំឈឺពោះខ្ញុំអត់សូវធ្វើច្រើនអញ្ចឹងនៅពេលខ្ញុំមានអារម្មណ៍បានធូរខ្ញុំចាប់ផ្ដើមកាត់ស្មៅបាទពីព្រោះផ្ទះខ្ញុំមានស្មៅច្រើនដូចសារ៉ាដឹងខែភ្លៀងអញ្ចឹងស្មៅដោះ លឿនអញ្ចឹងខ្ញុំកាត់ស្មៅអូអញ្ចឹងថ្ងៃនេះស្អាតបាទមានស្មៅហ្នឹងហើយហើយអីគេទៀតហើយខ្ញុំប្រមូលសម្រាមខ្ញុំសម្អាតបាទល្អមែនហ្នឹងហើយប្រសិនបើខ្ញុំអត់សម្អាតផ្ទះទេមួយអាទិត្យសុយអូអត់ស្អាតហ្នឹងហើយបាទ ចុះបងចង់សប្តាហ៍បងធ្វើអីអូខេអញ្ចឹងពួកយើងទាំងពីរនាក់ ចង់និយាយថាជំរាបលាអូហើយនឹងអាទិត្យក្រោយភ្ជុំបិណ្ឌដែរចាជូនពរបងទាំងអស់គ្នាធ្វើដំណើរមានសុវត្ថិភាពនិងមានពេលល្អជាមួយគ្រួសារបាទអញ្ចឹងពួកយើងទាំងពីរនាក់ជំរាបលា